Nè một nẹt nhà. Xin ăn nhỉ? Hả? Chưa. Hả? Nhà em á. Chưa rồi. ថ្ងៃនោះអត់ចូលកាមេរ៉ាទេព្រោះឈឺតើឥឡូវយើងទៅមើលពីវិធីធ្វើទាំងអស់គ្នាទាំងអស់គ្នានេះគឺជាគ្រឿងផ្សំតៅហ៊ូសាច់ជ្រូកសាច់ជ្រូកយើងមកដាក់ទាំងអស់ទេដាក់ពាក់កណ្ដាលតៅហ៊ូបានយើងដាក់ទាំងអស់ក៏មួយស្លាបព្រាបាយវិចេងកន្លះស្លាបព្រាកាហ្វេរ៉ូឌីមួយកន្លះស្លាបព្រាបាយត្រៃតិចតាក់ត្រៃតែទាំងអស់គ្នាប្រើទឹកម្ទេសមកអីក៏បានដែរអឺហេតុអីបានត្រូវប្រើទឹកម្ទេសដោយសារតែយើងយកពណ៌ឲ្យនឹងរសជាតិជូរហឹរទឹកម្ទេសមានរសជាតិជូរហឹរមកនេះទាំងអស់គ្នាអត់ចេះញ៉ាំហឹរមិនអាចប្រើអាហឹរទេតែអានឹងត្រូវជាមួយរសជាតិជូរហឹរទៅឆ្ងាញ់អឺបច្ចៈដាក់ព្រេងខ្យងផងដោយសារតែខ្ញុំថ្ងៃហ្នឹងផ្លិចពេញព្រេងខ្យងស្ទើរពណ៌ដោយសារតែអត់មានព្រេងខ្យងបើមិនជាមានព្រេងខ្យងពណ៌វាដិតជាងហ្នឹងស្អាតជាងហ្នឹងអឺវីដេអូខ្ញុំមុនខ្ញុំធ្វើដិតជាងហ្នឹងហើយចំពោះតៅហ៊ូយ៉ាងមកជិនក្រៀមពេកទេដោយសារតែពេលជៀនក្រៀមទៅវាអសូវចូលជាតិអាកាត់ទៅតាមនេះយើងអាញ៉ាំហោះរោយស្លឹកខ្ទឹមពីលើជាការស្រេចThank you.
សូវស្អាតទេដោយសារតែថតដៃមកខាងប៉ុណ្ណឹងបានណាយកតែឲ្យកូនកំឡោះខ្ញុំញ៉ាំនោះលេងស្អាតពីកាមេរ៉ាអើយកាមេរ៉ា